សេនាគតិជនជាទីមេត្រីប្រធានាធិបតីអាមេរិកលោក Joe Biden បានប្រមានដាក់ទនកម្មធ្ងន់ធ្ងរទៅលើទីក្រុងមូស្គូខណៈនោះក៏រមមានទនកម្មទៅលើប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ដែរផ្ទាល់ផងដែរខណៈដែលกองតារុស្ស៊ីត្រូវបានគេមិនឃើញថាកំពុងធ្វើសម្ពយុទ្ធត្រង់ព្រៃធំមួយនៅជិតព្រំដែនអ៊ុយក្រែន សហរដ្ឋអាមេរិកបានប្រមានទីក្រុងមូស្គូនៅថ្ងៃអង្គារសប្តាហ៍នេះពេលវេលាណូវ៉ាសិនតោនអំពីការបំបៃតនកម្មក្នុងនោះក៏រួមមានតនកម្មទៅលើប្រធានាធិបតីរុស្ស៊ីលោកវ៉ាឡាឌីមៀពូទីនដោយផ្ទាល់ផងដែរខណៈគងតពរុស្ស៊ីត្រូវបានគេមើលឃើញថាកំពុងធ្វើសម្ពយុត្រុងត្រីធំមួយនៅជិតព្រំដែនអ៊ុយក្រែននេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AP នាព្រឹកថ្ងៃពុធទី26ខែមករាឆ្នាំ2022 setap vimien ti krong va san taun ban ku banchak doch nea tha phiep tan tang ha doch che kampong kan laung haniphai nei ka chlien pian ukrain pi samnak russi neu temien vi nang bangkor ai mien phol vibak thngon thngor nang chien dol thanak phlap dou piphop lok phong dai lok prathini tha paday cho biden ban tlai tha lok nang picharana dak tonakam doy pto chompou lok putin che kenchop nei tonakam dak kampong trou ban riep cham laung គូបញ្ជាក់ថាមន្ត្រីជាន់ខ្ពស់អាមេរិកម្នាក់ដែលសម្មិនបញ្ចេញឈ្មោះបានលើកឡើងអំពីការត្រៀមដាក់ទណ្ឌកម្មទៅធនធានធ្ងប់បំផុតមិនធ្លាប់មានលើសពីអ្វីដែលខ្លួនបានដាក់កាលពីឆ្នាំ2014ទៅលើរុស្ស៊ីក្រៅពីប្រទេសនេះបានក៏សោកយកដំបានក្រីមៀពីអ៊ុយក្រែនវិញនៅពេលនោះបើតាមមន្ត្រីដែលដដែលខាងលើនេះទណ្ឌកម្មថ្មីៗដែលសហរដ្ឋអាមេរិកគ្រោងដាក់លើរុស្ស៊ីនោះរួមមានការនាំចេញឧបករណ៍បច្ចេកវិទ្យាកាវិជាខ្ពស់ពីអាមេរិកពពាន់ AI, Computer <coughs> Quantum និងកិច្ចការបម្រើវិស័យអវកាសជាដើម។ ហើយប្រសិនបើវិស័យទាំងអស់នេះត្រូវបានបិទគតុបចម្ពោះរុស្ស៊ីនោះសហរដ្ឋអាមេរិកជឿជាក់ថាវិញនឹងធ្វើឲ្យមហាយតាយុទ្ធសាស្ត្ររបស់លោកពូទីនរងផលប៉ះពាល់យ៉ាងដំណំកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ